សួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងសារព័ត៌មានថ្ងៃនេះគឺខ្ញុំដកស្រង់មកអំពី RPC Ukraine នៅក្នុងសារព័ត៌មាននេះគឺបាននិយាយអំពីក្រុមស៊ើបអង្កេតការសម្ងាត់របស់អ៊ុយក្រែនបានធ្វើការវាយឆ្មក់ដល់ទាហានរុស្ស៊ីនៅជិត Kupiansk ហើយបណ្ដាលឲ្យទាហានរបស់រុស្ស៊ីស្លាប់រាប់សិបនាក់ផងដែរនេះបើយោងទៅតាម HUR បានរាយការណ៍ថាអង្គភាពពិសេសរបស់ Crimea ដែលជាផ្នែកមួយនៃអង្គភាពពិសេស Timor នៃការស៊ើបអង្កេតការពារជាតិនៃក្រសួងការពារជាតិអ៊ុយក្រែនដែលហៅអក្សរកាត់ថា HUR បានបញ្ចប់បេសកកម្មប្រយុទ្ធដ៏ស្មុគស្មាញមួយនៅផ្នែក Kupiansk បាទគឺបានសម្លាប់ទាហានរុស្ស៊ីនោះយ៉ាងច្រើនផងដែរដោយមានការគ្រប់គ្រងពីអង្គភាពអារ៉ាតានិងកងវរសេនាតូចស៊ីបេរីអ្នកប្រយុទ្ធអ៊ុយក្រែនបានគ្រប់គ្រងផ្នែកដ៏ធំនៃផ្នែកខាងមុខនិងរក្សាស្ថិរភាពការពារនៅតំបន់នៃការប្រយុទ្ធគ្នាដ៏ខ្លាំងក្លាមួយនោះហើយនេះបើយោងទៅតាមរបាយការណ៍គឺបាននិយាយថាកងកម្លាំងពិសេសរបស់អ៊ុយក្រែនបានបោះសម្អាតទាហានដែលឈរជើងនៅតំបន់នោះជាង30នាក់ដែលក្នុងនោះ15នាក់គឺត្រូវបានសម្លាប់នៅក្នុងការបាញ់ប្រហារដោយផ្ទាល់របស់ក្រុមកងស៊ើបអង្កេតការដ៏ពិសេសរបស់អ៊ុយក្រែននោះហើយលើសពីនេះទៀតទាហានរុស្ស៊ីជាង40នាក់បានរងរបួសហើយ2នាក់ត្រូវបានចាប់ដាក់ពន្ធនាគារ2នាក់ទៀតគឺត្រូវបានចាប់ខ្លួនហើយបន្ទាយសត្រូវនិងរចនាសម្ព័ន្ធវិស្វកម្មជាង40គឺត្រូវបានបំផ្លាញផងដែរហើយវីដេអូពីប្រតិបត្តិការបានបង្ហាញពីដំណាក់កាលសំខាន់ហើយប៉ុស្តិ៍បញ្ជាការនៅក្នុងសកម្មភាពការវាយលុកលើទីតាំងសត្រូវការជំលះអ្នករបួសក៏ដូចជាការអនុវត្តប្រកបដោយប្រសិទ្ធភាពនៃអង្គភាព UAV និងក្រុមជំនួយការពន្លត់អគ្គិភ័យនោះបន្ទាប់អំពីជ័យជំនះដ៏ធំធេងរបស់អ៊ុយក្រែនដោយប្រើយន្តហោះគ្មានមនុស្សបើកដែលឲ្យឈ្មោះថាជាយុទ្ធសាស្ត្រ Spiderweb គឺជាយុទ្ធសាស្ត្រសម្បុកពីងពីងដែលអ៊ុយក្រែនបានបំផ្លាញអាកាសយានដ្ឋានជាពិសេសទៅគឺសុទ្ធតែជាយន្តហោះទម្លាក់គ្រាប់បែកយន្តហោះចម្បាំងដ៏សំខាន់របស់រុស្ស៊ីដែលរុស្ស៊ីត្រូវបានបាត់បង់គិតជាទឹកប្រាក់នឹងអស់ប្រហែលជា$7,000 លានសហរដ្ឋអាមេរិកហើយបន្ទាប់មកទៀតអ៊ុយក្រែនក៏បានជោគជ័យនៅក្នុងការបំផ្ទុះនៅស្ពានគ្រីមៀទៀតផងហើយជាចុងក្រោយនេះគឺជាជោគជ័យដ៏សំខាន់មួយផងដែរដោយក្រុមប្រតិបត្តិការកងពិសេសបានចូលទៅធ្វើការវាយប្រហារហើយក៏បានសម្លាប់កងទ័ពរុស្ស៊ីនឹងគឺ15នាក់ហើយរងរបួសជាច្រើននាក់ផងដែរបាទនេះគឺជាជ័យជំនះចុងក្រោយរបស់អ៊ុយក្រែន